cho sầm rạp ở tây chôn vinh môn đằng quạt sầm rạp chật từ tua sẽ vào cam rùm lúa này ta tá quạt con ái côแต่ mơ แต่ lợi cái khá đại សម្រាប់អតិថិជនគាត់អ្វីដែលគាត់ត្រូវមើលដំបូងគេបំផុតហ្នឹងគឺគាត់មានលទ្ធភាពសងមកវិញឬទេបាទហើយទី2គាត់មានគោលបំណងប្រើប្រាស់របស់នឹងច្បាស់លាស់ឬទេបាទគោលបំណងក្នុងការប្រើប្រាស់នៅទ្រព្យសកម្មមួយហ្នឹងឡានឬក៏ម៉ូតូឬក៏ tractor ឬក៏អីម៉ាស៊ីនច្រូតអីផ្សេងគាត់មានគោលបំណងប្រើប្រាស់ហ្នឹងយ៉ាងណាអញ្ចឹងគាត់ត្រូវមានគោលបំណងប្រើប្រាស់ច្បាស់លាស់ដើម្បីជួយដល់ការរកប្រាក់ចំណេញបន្ថែមចូលក្នុងគ្រួសារចូលក្នុងអាជីវកម្មរបស់គាត់ឬក៏គាត់យកទៅប្រើប្រាស់ហ្នឹងក្នុងគោលបំណងអីអញ្ចឹងអតិថិជនគាត់ត្រូវដឹងច្បាស់អំពីចំណុចមួយហ្នឹងបាទហ្នឹងចំណុចទី2ចំណុចទី3តកតងទៅនឹងអតិថិជនត្រូវត្រៀមខ្លួនក្នុងការមានចំណេះដឹងហិរញ្ញវត្ថុចំណេះដឹងហិរញ្ញវត្ថុហ្នឹងគឺគាត់ត្រូវចេះសន្សំប្រាក់គាត់មានផែនការចំណូលមានផែនការចំណាយត្រឹមត្រូវគាត់មានប្រាក់សន្សំសម្រាប់ចំណាយបន្ទាន់អីផ្សេងដែលកុំឲ្យមានផលប៉ះពាល់ក្នុងការបង់សងជាប្រចាំខែដើម្បីកុំឲ្យប្រាក់ចំណូលក្នុងគ្រួសាររបស់គាត់នឹងមានបញ្ហាបាទអញ្ចឹងគាត់ត្រូវមានចំណេះដឹងហិរញ្ញវត្ថុហើយចំណេះដឹងហិរញ្ញវត្ថុនេះគឺសំខាន់ទាំងអាជីវកម្មរបស់គាត់និងគ្រួសាររបស់គាត់ផងដែរបាទ